សុស្ដីបងប្អូនទាំងអស់គ្នាតថ្ងៃនេះមនុយថ្មីទៀតទេណាឆ្អឹងជំនីឈូកឆាហើយសំខាន់គឺដាក់ជីនាងវងទៀតហើយដាក់អង្ករលីងចូលទៀតរសជាតិប្លែកមិនវិញតើបងប្អូនសាកធ្វើទាំងអស់គ្នាខ្ញុំធ្វើហើយឯងសំខាន់ឆ្ងាញ់បានចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យសាកធ្វើបងប្អូនទាំងអស់គ្នាងាយស្រួលទេសំខាន់គឺការច្នៃណានិយាយទៅគឺឆ្ងាញ់ខ្លាំងតើឥឡូវសាកមកធ្វើទាំងអស់គ្នាដំបូងគឺខ្ញុំមានឆ្អឹងជំនីឈូកបងប្អូនទាំងអស់គ្នាខ្ញុំមានឆ្អឹងជំនីឈូកមានអង្ករលីងហើយគ្រឿងគឺមានកូលក្រៃមានខ្ញីមានម្ទេសក្រៀមមានខ្ទឹមក្រហមខ្ទឹមសអញ្ចឹងមកសំខាន់ខ្ញីប្រកបនៅក្នុងគ្រឿងហ្នឹងឈ្ងុយខ្លាំងណាបងប្អូនអើយក្លុកក៏បានបុកក៏បានដែរឲ្យវាម៉ត់ណាដើម្បីទើបយកមកឆាវាបន្ទាប់មកខ្ញុំដាក់ខ្លាញ់ចូលដាក់ខ្ទះឲ្យក្តៅហើយដាក់ខ្លាញ់ចូលមកហើយគ្រឿងមិញហ្នឹងគឺខ្ញុំក្លុកខ្ញុំអត់បុកទេខ្ញុំក្លុកខ្ញុំដាក់គ្រឿងហ្នឹងចូលមកអូនិយាយពីក្រៅដាក់ចូលក្នុងខ្លាញ់ឡើងឈ្ងុយហ្មងបងប្អូនឈ្ងុយខ្លាំងហ្មងណាបន្ទាប់មកយើងឆាអញ្ចឹងមកបានយើងដាក់សាច់ចូលឆាគ្រឿងនឹងឲ្យវារៀងឈ្ងុយវារៀងឡើងឈ្ងុយផ្ទះ2ផ្ទះ3សិនណាបន្ទាប់មកបាទខ្ញុំដាក់សាច់ចូលដាក់ឆ្អឹងជំនីជ្រូកចូលហើយសាច់នេះបងប្អូនអត់ចេះឆ្អឹងជំនីជ្រូកអាចដាក់សាច់មាន់ក៏បានសាច់គោក៏បានដែរយើងច្នៃបានណាខ្ញុំដាក់ឆ្អឹងជំនីជ្រូកនឹងហើយខ្ញុំដាក់ទឹកបន្តិចដើម្បីយើងងាស់វាឲ្យវាឆ្អិនល្អបន្ទាប់មកបានខ្ញុំចាប់ដើមដាក់គ្រឿងដាក់ស្ករសដាក់អំបិលប៊ីចេងទឹកត្រីប្រេងខ្យងអីទៅតាមចំណង់ចំណូលចិត្តយើងប្រៃផ្អែមអីមកល្មមមកបងប្អូនងាយស្រួលទេនិយាយទៅម្ហូបចង់និយាយថាផ្ទះបងប្អូនញ៉ាំផ្អែមដាក់ផ្អែមញ៉ាំប្រៃដាក់ប្រៃមកផ្ទះខ្ញុំញ៉ាំមិនខ្ញុំដាក់អញ្ចឹងណានិយាយទៅគ្រឿងអត់អាចកំណត់បានទេដោយសារអីមាត់ខុសគ្នាអញ្ចឹងបងប្អូនចង់ញ៉ាំផ្អែមញ៉ាំប្រៃគឺយើងដាក់តាមហ្នឹងអញ្ចឹងណាបន្ទាប់មកខ្ញុំគ្របវាសិនដើម្បីវាឆ្អិនឆ្អឹងជំនីជ្រូកនឹងបានល្អបន្ទាប់ពីយើងគ្របបានមកស្ទុះហើយវារៀងទឹកដាច់បន្តិចណានេះនិយាយទៅគឺឡើងឈ្ងុយខ្លាំងមែនទែននិយាយទៅប្លែកត្រង់ថាខ្ញុំដាក់អង្ករលីងទៀតណាខ្ញុំដាក់អង្ករលីងចូលដើម្បីឲ្យវាមានគេហៅថាបង្កើនរសជាតិហើយសំខាន់គ្រឿងនឹងវារត់ទៅខាប់ទៀតបងប្អូនសាកធ្វើបាននិយាយទៅអត់កុហកអីឆ្ងាញ់ខ្លាំងណាបន្ទាប់ពីខ្ញុំដាក់អង្ករលីងហ្នឹងហើយគឺខ្ញុំនៅបន្តឆាវាបន្តិចទៀតមកហើយបានខ្ញុំដាក់ជីចូលជីវងយើងហ្នឹងណាអូយដាក់ជីហ្នឹងឈ្ងុយមែនតើជីនេះខ្ញុំធ្លាប់តែយកទៅស្ងោរជ្រក់ធ្លាប់តែយកទៅស្ងោរយងចេកអីចឹងណាតែខ្ញុំយកមកដាក់ឆាអញ្ចឹងឆ្ងាញ់ខ្លាំងដូចម្រាភៅអញ្ចឹងចង់ឆ្ងាញ់ជាងម្រាភៅទៀតតែប៉ុណ្ណឹងរួចរាល់ឆ្អិនបាត់អូយឡងឆ្ងាញ់ហើយលឿនទៀតម្ហូបមួយមុខនេះធានាថាបងប្អូនណាដែលគាត់ធ្វើហើយគឺដឹងតែពេញចិត្តហើយឆ្ងាញ់ហ្មងហើយបើបងប្អូនចេះហឹលដាក់ហឹលឲ្យខ្លាំងមករត់ទៅឆ្ងាញ់ដោយសារអីខ្ញុំធ្វើនេះខ្ញុំអត់សូវដាក់ហឹលទេដោយសារតែខ្ញុំអត់សូវចេះហឹលខ្លាំងហ៎តែបើសិនជាអ្នកដែលគាត់ចេះហឹលខ្លាំងដាក់ហឹលខ្លាំងមករត់ទៅឆ្ងាញ់ទៀតតែប៉ុណ្ណឹងរួចរាល់ហ្មងសំខាន់លឿនបងប្អូននិយាយទៅងាយងាយហើយសំខាន់បងប្អូនដែលគាត់អត់ចេះធ្វើម្ហូបក៏អាចធ្វើបានដែរដោយសារវាអត់មានគ្រឿងអីញ៉ៃច្រើនទេអញ្ចឹងបងប្អូនអាចសាកធ្វើបានអូដាក់ជាមួយបាយក្តៅបងប្អូនអើយឆ្ងាញ់ខ្លាំងណានឹកឃើញមើលវីដេអូហ្នឹងហើយឃ្លានម្ដងទៀតនិយាយទៅឆ្ងាញ់សំខាន់វាប្លែកទាំងយើងមានអង្ករលីងហើយគ្រឿងលឹងច្រើនអញ្ចឹងបងប្អូនអរគ្នាអាចសាកបានណា